ឡូវនេះខ្ញុំនាំមកមើលវត្តគេហៅវត្តណាប្រមេរុតិការាមណាប្រមេរុមកន័យថាមុខប្រមេនមុខកន្លែងបូជាសពក្នុងវត្តហ្នឹងនៅខាងជើងកោះអយុធ្យានៅក្រៅកោះឆ្លងតលេលុបរីតលេតូចហ្នឹងហើយបានដល់ហើយឆ្លងតលេចៅវិយាហើយបានដល់វត្តហ្នឹងឯតលេចៅវិយាតលេលុបរីទី2ហ្នឹងក្បែរគ្នាហ្នឹងវត្តជំនួយនឹងកោះអយុធ្យាហ្នឹងខ្ញុំនិយាយថាវត្តណាប្រមេរុរាធិការាមអានេះវត្តលួងផ្លូវមកវត្តតូចមួយ58ម៉ែត្រចឹងចូលក្នុងទ្វារហើយទុកពីខ្ញុំឲ្យហុយដលោមក្នុងព្រះនេះចឹងវត្តនេះសង់តាំងពីសម័យបរមរាជាទី2សម័យចៅសាមភយាហ្នឹងនេះសិល្បៈគឺស្តៀងហោជាងហ្នឹងគឺស្តៀងសិល្បៈសម័យបាយ័នសម័យអង្គរហ្នឹងគឺមានទេពជំនុំទេពបណ្ណំច្រើនអង្គនៅក្នុងរូបកដាលគឺរូបព្រះនរាយណ៍លើត្រង់ទុកត្រង់លើគ្រុឌហើយគ្រុឌគ្រុឌចាប់នាគហើយមានរាហូនៅក្រោមស្តៀងមានសិល្បៈនៅសម័យបុរាណសម័យអង្គរនៅនេះមានឋានមួយតម្កល់សេវលឹងដែលមានថ្មយកមកដាក់ជំនួសសេវលឹងនៃបាហៀនេះមានពូបដោយជាង50ជាង40ម៉ែត្របាហៀគេសង់លើខឿនយ៉ាងខ្ពស់មើលទៅលេចធ្លោស្អាតហើយបាហៀហ្នឹងតាំងពីដើមសម័យយុគធារហូតមកដល់ពេលសម័យយុគធារហ្នឹងគេសម័យព្រះចក្រពត្តិស្ដេចសៀមដែលសម័យប្រច័ន្ទរាជាចូលមកជ្រកកោនហ្នឹងក៏លោកចរចាចាប់សង្គ្រាមជាមួយនឹងបរិណងហ្នឹងក៏នៅវត្តហ្នឹងដែរវត្តមុខប្រមេនវត្តណាប្រមេរុអញ្ចឹងវត្តហ្នឹងពេលសម័យយុទ្ធាដែលគេហៅយុទ្ធាបែកលើទី2ឆ្នាំ1770ជាងហ្នឹងអុកជាង7ជាងហ្នឹងគឺភូមិតាំងមូលដ្ឋានតបនៅកន្លែងហ្នឹងហើយអញ្ចឹងទៅបានវត្តហ្នឹងគង់វងដល់សប្ដងអត់ខូចខាតអីណានៅក្នុងវិហារវត្តហ្នឹងមានពុទ្ធរូបត្រង់គ្រឿងមួយវាជាពុទ្ធរូបបែបវិទ្យាបុរាណណាទទួលអធិពលពីខ្មែរយើងពីទេវរូបត្រង់គ្រឿងណាក្នុងវត្តតាលតាំងសម័យយុគធាបរាប់តាអាយុទេចូលហើយជា600ឆ្នាំជាងតែជួសជុលរហូតជួសជុលសម័យស្ដេចបរមកោដចុងមកយុគធាជួសជុលសម័យស្ដេចរាមាទី2ណាំងក្លៅហើយរាមាទី3ដែរធ្វើឲ្យវត្តហ្នឹងមានសល់អធិពលសិល្បៈច្រើនសម័យនេះថានំកល
តំកល់ស្លឹកស៊ីម៉ែគូមកចូលទៅក្នុងវិហារពេញជិតរូបត្រង់គ្រឿងគឺសសរដើមនេះសសរសអិតទឹកអិតឡើង8ឈុំមើលទៅគឺត្រង់គ្រឿងស្អាតគឺតួអិតពលពីការសាងទេវរូបនៅអង្គរហ្នឹងគឺនិយមយកគ្រឿងអលង្ការគឺយកបូជាអញ្ចឹងបើអាយុជាខាងយ៉ាងណាជាពុទ្ធរូបដោយសារតែពុទ្ធរូបគ្រឿងមានរឿងខ្លះបកស្រាយថាជាពុទ្ធរូបព្រះសីអាយមេត្រីដែលជាព្រះពុទ្ធរូបដែលជាពុទ្ធដែលចូលមកត្រាស់នៅសម័យថាពុទ្ធសក្តិបាន5000ឆ្នាំណាដោយសារព្រះអង្គនៅឋានលើនៅឡើយនៅឋានសួគ៌ឡើយយ៉ាងព្រះអង្គនៅត្រង់គ្រឿងជាទេវរូបឡើយតែមានរឿងថាបកស្រាយថាព្រះអង្គនេះជាពុទ្ធអង្គទេតែពុទ្ធអង្គចាញ់មៀមៀនោះគឺមហាចម្ពូប្តីមហាចម្ពូប្តីនោះគាត់អួតថាគាត់នឹងមានជាព្រះមហាក្សត្រមានជាងគេលើពិភពលោកទាំងទៅចេះហេតុធ្វើឲ្យព្រះនឹងបង្ហាញថាព្រះអង្គនឹងមានជាងមហាចម្ពូនឹងទៀតឲ្យមហាចម្ពូនឹងគ្រប់អានឹងតាមការបកស្រាយខាងថៃមិនឃើញព្រះអង្គសំសួនព្រះពុទ្ធរូបសល់ដល់ពីសម័យលោកជាឃើញពុទ្ធរូបតូចនេះពុទ្ធរូបចម្លងជាពុទ្ធរូបបែបថៃគេកើតជាថាទ្វាវតីគឺទ្វារវតីថៃហើយថាវារវឌីណាគឺគេកំណត់ថាជាពុទ្ធរូបសម័យតាគ្នាជាមួយអង្គរហ្នឹងសតវត្សទី7ទី8ទី9ទី10អីណាហើយយើងមើលថាជំនាញគ្នាស្តៀងគ្នាមួយព្រះពុទ្ធចូលនិព្វាននៅលើភ្នំម្ដងអានៅលើនេះនៅលើភ្នំកលែនតំងគំនួចប្រសក់គំនួចអីហ្នឹងដូចគ្នាទេនិមន្តព្រះចូលនិព្វាននេះតែពីតម្រង់ទៅហៅអង្គុយបែបតលាក់ជើងចោះដូចពួកអឺរ៉ុបបាទនឹងការនិយមមួយនៅស្រុកខ្មែរយើងមានដែរនៅក្នុងវែកនៅតូបមួយខាងមុខហ្នឹងប៉ុន្តែឆ្នាំ8ជាងចោលលួចទៅបាត់ទៅនៅសល់តែតំណប់ឈូកក្រមនេះតួខ្លួនយើងមិនដឹងទៅណាបាត់យើងមានតូចតូចប៉ុន្តែព្រះពុទ្ធរូបបែបទ្វារបតីនៅថៃហ្នឹងគេរកឃើញ4អង្គហ្នឹងធំធំមកតាមវាស្អាតណាស់ពណ៌ពីសម័យមុននិយមតពណ៌ក្រហមពណ៌មាសពណ៌ក្រហមបែបឈាមជ្រូកនឹងមើលតម្រងមកពុទ្ធរូបគឺជាតម្រងពុទ្ធរូបបែបមានវិជ័យហើយស្ដាំតលាក់ចុះមកលើផ្លូវThank you.
មកឋានជើងគ្រប់អត់អង្គពុតអង្គនឹងពំហុំហើយតូចជាងព្រះអត្រភ្នំម្ដងតូចជាងតិចតួចមិនតូចមានរូបអង្គធំក៏ពោះប្រហែលជា8ម៉ែត្រអីដែររອບទាំងឋានអាចខ្ពស់ជាងបែកទាំងរອບទាំងឋានសង្គមណាបលាំងហ្នឹងហើយ8ម៉ែត្រមានពុតរូបចម្លងនៅខាងក្រៅវាមានពុតរូបមួយអង្គទៀតហ្នឹងពុតរូបនៅសម័យទ្វាវតីថៃហៅថ្វារវឌីហ្នឹងនៅខាងក្រៅវិហារព្រះអង្គធំហ្នឹងសិល្បៈហើយហៅលួងផលខាប់នឹងបានន័យថាលោកអ៊ុសអឺសអក្នុងវិហារនេះថាយកមកពីនគរបឋមនគរបឋមនោះមានចិត្តដីបរានសិល្បៈថ្វារវឌីនឹងតែចឹងទៅមានមុខពុទ្ធរូបកុយតលាក់ជើងនឹងសំយងជើងនឹង4អង្គធំធំនឹងមួយនៅសម្បទីចៅ3បាយាមួយទៀតគឺនៅនេះនឹងនៅក្នុងនៅក្រោយវិហារធំវត្តណាព្រះមេរុនេះមើលទៅមែនណាដែលដើរទៅទៅមកអើកុំចោលដែលយើងមើលតែស្តៀងគ្នានៅវត្តមហាធាតុហ្នឹងក៏គឺនៅនេះក៏នៅសល់ដែរតែគេកែថែមដែកថែមអីចឹងទៅកុំឲ្យសាក់មកឲ្យចូលមួយទៀតគឺព្រះអង្គសិល្បៈទ្វារវឌីឬទ្វារវតីហ្នឹងគឺនឹងជាមួយនឹងជាប់ហ្នឹងគេហៅថាលោកផលខន្ធរាតលោកអីខន្ធរាតសិល្បៈបែបខន្ធរាតតែមើលនេះសិល្បៈទ្វារវតីព្រះអង្គធំចង់ពុតរូបនៅក្នុងបន្ទប់នេះជាពុតរូបបែបវារវតីយើងមើលតំងមកភ័ក្រមើលចំនួនសក់មើលក្រាមលីអីនោះគឺស្ដៀងគ្នាមួយពុតនៅលើពុតរូបសម័យយើងគឺសម័យនគរភ្នំសម័យចិនឡាស្ដៀងគ្នាហើយធំកំពស់ផាយ6ម៉ែត្រ
ឹងឃើញនៅឥណ្ឌូនេស៊ីនៅអីគេមានយំរូបលក្ខណៈបែបហ្នឹងមួយចំនួនដែរនៅក្បាក់ប្រាសាទវិជាប្រាសាទមែនឌុតនៅក្បែរប្រាសាទបរោប៊ូឌួរណាតែទំហំតូចជាងនេះធំមានមួយអង្គទៀតនេះហៅលោកផខន្ធរាសិល្បៈបែបនេះហ្នឹងទ្វារវឌីទ្វារវតីហ្នឹងបាច់ចម្លាក់អង្គរអីស្តៀងគ្នានៅចម្លាក់នៅយើងនៅសបោព្រៃគុកអញ្ចឹងគេថាឧបទ្រូកហ្នឹងត្រូវបានរើយកមកតម្កល់នៅវត្តមហាធាតុតាំងពីឆ្នាំតាំងពីសម័យអយុធ្យាគឺជាសិល្បៈមុនអយុធ្យារចនាគ្នាមួយដើមសម័យអង្គរដែលត្រូវបានគេរើយកមកវត្តមហាធាតុហើយក្រោយមកក៏រើយកមកតម្កល់នៅវត្តណាបមេរុនៅមុខបមេរុហ្នឹងហើយនឹងមានគំនូរគំនូរបុរាណតាលោកសំអងរបស់សាស្ត្រាចារ្យអមតយោគំនូរបុរាណតាំងពីសម័យដាច់បានកក់រៀនទី3